couture. Please be seated. The court is now back in session. For this afternoon's proceeding, we will hear the testimony of the witness TCW84. សូមជម្រាបលោកប្រធានខាងបច្ចេកទេសសោតទួបានរៀបរយហើយនៅសូមអរគុណ ជម្រាបសួរលោកសាក់សីជម្រាបសួរលោកប្រធានបាទហើយតើលោកឈ្មោះអីខ្ញុំឈ្មោះចៅសុគន្ធអរគុណលោកចៅសុគន្ធតើលោកមានអាយុប៉ុន្មានឆ្នាំខ្ញុំអាយុជាង67ឆ្នាំហើយ អរគុណហើយសប្តាហ៍នេះលោករស់នៅទីកន្លែងណាខ្ញុំរស់នៅប្រទេសបារាំងបាទអរគុណហើយលោកប្រកបមុខរបររកស៊ីធ្វើអ្វីដែរសប្តាហ៍នេះខ្ញុំចូលនិវត្តន៍ពីឆ្នាំជាង2ឆ្នាំហើយបាទអរគុណហើយលោកអាចប្រាប់ព្រះអង្គសម្ដេចការអំពីឈ្មោះឪពុក នឹងបដាយបង្កើតរបស់លោកបានដែរទេឪពុកខ្ញុំគាត់ឈ្មោះចៅកានសប្តាហ៍នេះគាត់ចូលមរណភាពហើយម្តាយខ្ញុំគាត់ឈ្មោះនាងជ្រុនគាត់ក៏ចូលមរណភាពហើយដែរបាទអរគុណហើយលោកចៅសុគន្ធក្នុងនាមលោកជាសាក្សីដែលត្រូវផ្ដល់ទៅខេកម្មនៅចំពោះមុខអង្គជ្រុនជម្រះ តើលោកអង្គជំរះតម្រូវឲ្យលោកធ្វើសម្បត្តិឬក៏ធ្វើសញ្ជាពាក្យសញ្ជាតាមជំនឿរបស់លោកតើលោកយល់ព្រមដែរឬទេខ្ញុំយល់ព្រមតាមជីសំណាកាលោកស្រីសៃកុមធីណែនាំសាក់សីឲ្យធ្វើសម្បត្តិ ជំរាបសួរលោកសាក់សីសូមលោកនិយាយតាមខ្ញុំខ្ញុំសូមប្រកាសជាអឡារិកថាខ្ញុំនឹងនិយាយតែការពិតការពិតទាំងអស់ហើយនឹងមិននិយាយអ្វីក្រៅតែពីការពិតនោះទេខ្ញុំសូមប្រកាសជាអឡារិកនិយាយការពិតនិយាយតែការពិតនិងការពិតទាំងអស់ បាទអរគុណលោកសុគន្ធតាមរបាយការណ៍របស់កម្លាំងជីសំណាកាការពិគ្រោះមិញថាតាមសមត្ថភាពដែលលោកអាចដឹងលោកមិនមានជាប់ញាតិហត្ថញាតិលោហិតឬក៏ញាតិពន្ធជាមួយនឹងបុគ្គលដែលត្រូវទទួលយកជាដើមមិនដឹងរដ្ឋអភិនីនៅក្នុងរឿងក្តីនេះទេហើយក៏មិនជាប់ញាតិលោហិតនិងញាតិពន្ធជាមួយនឹងជនជាប់ចោទទាំងពីររូបគឺលោកនួនជានិងលោកខៀវសំផនដែរតើពិតមែនដែរទេ ត្រឹមត្រូវហើយបាទអរគុណហើយលោកសុគន្ធក្នុងនាមលោកជាសាក្សីនៅក្នុងកិច្ចដំណើរការនីតិវិធីសមាការចំពោះមុខអង្គជំរះលោកអាចបដិសេធក្នុងការឆ្លើយទៅនឹងសំណួរឬក៏សុំឲ្យលោកធ្វើអត្ថាធិប្បាយណាមួយរីចរើនដែលនាំឲ្យដាក់វិរុទ្ធភាពលើខ្លួនឯងគឺសិទ្ធិមិនធ្វើតែខិកម្មប្រឆាំងនឹងខ្លួនឯងអំពីករណីកិច្ចក្នុងនាមលោកជាសាក្សី លោកត្រូវឆ្លើយតបទៅនឹងរាល់សំណួរទាំងឡាយដែលភាគីឬចៅក្រមនៃអង្គជំរះសួរចំពោះលោកហើយលោកត្រូវតែឆ្លើយតែការណាដែលពិតដែលលោកបានដឹងបានឮបានឃើញបានចាំឬក៏ធ្លាប់មានបទពិសោធន៍ជួបប្រទះឬក៏បានធ្វើការសង្កេត
đại toal nơi bật hết rư hết tất cả từng lái đại bẹp pon từng nương đại phe kí rư cha cầm nơi ông dùm ra xua cho phù lục ta lục vô lại tí khiêm vô bạn ông quân hay lục sơ quân ta lục miền đại thọ bắt đầu là khi cách sông phía nam mũi chỉ mũi nương nẹt sư bằng kết nơi ca rì gia lai sa cha cầm sư bằng kết nơi ông dùm ra vị sầm anh không là ca campuchia đại được tí miền tây lục bát thiên mặt ở quân hay chỉ bắt đầu từ nay ông miền tây bắc việt nam chuyển từ cầm miền bắc về cái lục hiệu sầm phón làm bài tăng không đoàn đánh đau chỉ phù ta xã xây dựng này môn phe kỳ đầu tây tiết nơi rừng cây hay cầm miền bắc về cái lục hiệu sầm phón miền địa phiền nông ca suối này cứ mùi máu đập ram để tì sống chơi mà ខ្ញុំសូមគោរពក្រុមប្រឹក្សាជំនុំជម្រះសូមគោរពអង្គសាវនាការទាំងមូលសូមជម្រាបសួរលោកចៅសុគន្ធខ្ញុំបាទគួងសំអនជាមេធាវីរបស់លោកខៀវសំផនហើយបន្តទៅនេះខ្ញុំនឹងមានសំណួរមួយចំនួនដើម្បីជម្រាបសួរលោកតាក់ទងទៅនឹងប្រវត្តិ Look, just a gun. Look, look, you on the yate. Look, the way that I'm in Luke Young. Look, I'm trying to pay. But some a gun, Jello, but since you look like Pajo Dragon Jam, a plung, Signana Canon, Pajo Mian Plung, Signa, we brought him in car, Bob Bryan, Jung, Kang, Jagate, Macron, Pimenton, Job, I look, Dumbay, but Joel, some later about look, Mauga. ក្នុងប្រព័ន្ធបកប្រែនេះទេអញ្ចឹងសូមលោករងចាំបន្តិចចាំលោកឆ្លើយបើលោកឆ្លើយភ្លាមខាងតឡាការនៅនេះអត់អាចទទួលសម្លេងរបស់លោកបានទេបាទបាទនៅអត់មានភ្លឺសញ្ញាទេប៉ុន្តែខ្ញុំឃើញភ្លឺសញ្ញានៅមីក្រូរបស់លោកតើខ្ញុំមើលទៅតាមនោះឬមិន bà chẳng chăm mới bên đại nhóm bật bà quên mà sinh tú chăm lục chay máu cầm cầm ao toàn lục chay phim bà chẳng nhóm xóm xúa lục sư cún ta lục ban sắc xa nơi gần lại nạc là đấy lục ai chuẩn bị đi bảo vệ cả sắc xa bảo lục ban thế bà nhóm បាទខ្ញុំកើតនៅឆ្នាំ1946នៅស្រុកស្វាយតងខេត្តមាត់ជ្រូកនេះជាភាសាខ្មែរប៉ុន្តែកាលចំនួន46នោះខ្ញុំសូមបញ្ជាក់បន្តិចខ្លះនេះអាណានិគមបារាំងនៅកាន់កាប់កម្ពុជាឡាវនៅវៀតណាមនៅឡើយដូច្នេះឈ្មោះនៅក្នុងបញ្ជីជាតិខ្ញុំនោះមិនមែនស្វាយតងដាក់ត្រីតុងជាបារាំងហើយចៅដុកខេត្តមាត់ជ្រូកថាចៅដុក ដល់ឥឡូវនេះគេដូរឈ្មោះអាមិចទៅវិញខ្ញុំអត់ដឹងទេខ្ញុំសូមជម្រាបដូច្នេះរហូតដល់រយុ៥ឆ្នាំហ្នឹងខ្ញុំរៀននៅសាលានៅស្រុកស្វាយតងហ្នឹងនៅក្នុងបរិវេណវត្តស្វាយតងសាលានោះមានជាភាសាពីរទេមានតែបារាំងហើយនិងខ្មែរដល់អាយុ៧ឆ្នាំណាលោកអាលោកមេធាវីដល់រួចទៅចាប់ពីអាយុ៨ឆ្នាំឡើងមកខ្ញុំមករៀននៅកម្ពុជានៅសំណាក់ផ្ទះបងប្អូន เรียนดอลชนะมาปวนตำบลร้อยห้าสิบแปดใบเขียมโจลเตอร์อนุพิเชียร์ไล่เมียนประลองปิเจจูอนุพิเชียร์ไล่นั้นได้เมียนชมุทาวิเชียร์ทานจิตกรุกอสอลคือสอบไงนู้นในหัวตะสอบไงนั่งได้นู้นจิตวิมีนไอกระดิ่งมุกตัวมุกวัดหลังกาหนึ่งอันนั้นโจทย์ที่ผมมวยตำเนิบจำนวนนู้นหายสลากรุกอสอลนี้
គឺថាជាកលាសាលាសម្រាប់បឹកវើនសាស្ត្រាចារ្យមជ្ឈមសិក្សាដែលនឹងចេញទៅបង្រៀននៅគ្រប់វិទ្យាល័យឬអនុវិទ្យាល័យនៅទូទាំងប្រទេសកម្ពុជាដល់ពេលថ្នាក់ទី2ទំនើបចំនួននោះខ្ញុំមករៀននៅវិទ្យាល័យប្រសិទ្ធិវត្តរហូតដល់ចំនួននោះគេហៅថាបាក់ឌុំ រួចទៅបានខ្ញុំចូលទៅរៀននៅមហាវិទ្យាល័យវិទ្យាសាស្ត្រមួយឆ្នាំដល់ពេលចប់មួយឆ្នាំនោះទៅខ្ញុំក៏បានអាហារូបករណ៍រដ្ឋាភិបាលបារាំងនេះមករៀនទៅប្រទេសបារាំងរហូតទៅដល់បានសញ្ញាបត្រថ្នាក់អនុបណ្ឌិតផ្នែកសេដ្ឋកិច្ចអនុវត្ត នៅសាកលវិទ្យាល័យដូប៉ារីដូហ្វីនជាបារាំងខ្ញុំសូមឲ្យនៅសញ្ញាបត្រជាបារាំងគឺថាមេត្រីដេកូណូមីដាប់ពីគេអាលីនវ៉ាប់ទេដូប៉ារីដូហ្វីនហើយទៅខ្ញុំក៏ចាប់ធ្វើការចិញ្ចឹមជីវិតទៅនេះការរៀនសូត្ររបស់ខ្ញុំ បាទសូមអរគុណ ដល់ក្រោយពេលដែលលោករៀនចប់នៅប្រទេសបារាំងនោះលោកមានបានមកត្រឡប់មកស្រុកខ្មែរវិញទេមិនដែរសោះខ្ញុំទៅស្រុកខ្មែរជាលើកទី1ហ្នឹងគឺនៅខែធ្នូ2002បាទសូមអរគុណតើតើនឹងការងារវិញលោកអាចបញ្ជាក់ ជូនក្រុមប្រឹក្សាជំនុំជម្រះបានទេថាលោកបំពេញការងារអ្វីដែរមុនពេលលោកចូលនិវត្តន៍ខ្ញុំការងារខ្ញុំមានច្រើនកន្លែងខ្ញុំមានរយៈពេលខ្លីឬវែងធ្វើមុនដំបូងខ្ញុំធ្វើនៅក្នុងក្របខ័ណ្ឌរោងពុំបន្ទាប់មកទៀតខ្ញុំធ្វើការតាមរយៈ កុំព្យូទ័រគេថាបញ្ជាទៅរ៉ូបូតដើម្បីធ្វើរបស់ផ្សេងៗហ្នឹងមុននឹងខ្ញុំចូលនៅវត្តកន្លែងនេះខ្ញុំធ្វើយូរច្រើនឆ្នាំបាទសូមអរគុណខ្ញុំសូមសួរលោកតកតងទៅនឹងទស្សនៈ នយោបាយរបស់លោកតើលោកអាចឆ្លើយបញ្ជាក់ជូនសាវនាការបានទេក្នុងសំទោសលោកមេធាវីលោកចង់សួរទស្សនៈនយោបាយជាទូទៅឬក៏ក្នុងរយៈកាលណាមួយបាទខ្ញុំនឹងសួរពីចំណុចចាប់ផ្ដើមដំបូងនៅក្នុងសម័យដែលលោករៀនសូត្ររហូតមកដល់ចុងក្រោយនេះបាទ ខ្ញុំនឹងសួរសំណួរខ្ញុំមិនទាន់សួរទេប៉ុន្តែខ្ញុំចង់សួរលោកជាទូទៅសិនថាតើលោកអាចឆ្លើយបញ្ជាក់ពីបញ្ហាទស្សនៈនយោបាយរបស់លោកបានដែរឬទេសំទោសលោកអាចឆ្លើយគ្រាន់ថាបានឬក៏មិនបានប៉ុណ្ណឹងបានខ្ញុំនឹងដាក់សំណួរជូនបាទសូមជួយសួរ បាទសូមអរគុណនៅក្នុងសម័យដែលលោកនៅរៀនទាំងនៅស្រុកខ្មែរនិងនៅប្រទេសបារាំងនោះតើលោកមានចូលរួមនៅក្នុងសកម្មភាពនយោបាយឬក៏គាំទ្រនយោបាយនានាការនយោបាយណាមួយទេលោកអាចបញ្ជាក់បានទេ ខ្ញុំកាលនៅរៀននៅស្រុកខ្មែរពេលដែលខ្ញុំរៀននៅអនុវិទ្យាល័យវិទ្យាសាស្ត្រជាតិកូកសលនោះគឺថាមានកាលថាគរុសិស្សដែលនឹងវឹកវើនសិក្សាទៅបង្រៀនជាសាស្ត្រាចារ្យនោះនៅក្នុងនោះគាត់បងៗទាំងនោះគាត់មាននិន្នាការចម្រើនភាកច្រើនណាស់ដូច្នេះ ធ្លាប់និយាយជាមួយខ្ញុំដែរកាលនោះខ្ញុំអនុជាឡើងខ្ញុំអាយុពី12 13 14ឆ្នាំហ្នឹងគឺថាខ្ញុំនិយមចូលចិត្តស្ដាប់ដែលបងៗទាំងនោះគាត់និយាយពីរឿង
គេហៅថាសង្គមនៅស្រុកខ្មែរយើងមានការរស់នៅរបៀបម៉េចរបៀបម៉េចហ្នឹងអាហ្នឹងរហូតមកដល់ខ្ញុំចេញមកស្រុកបារាំងគេថាអាទស្សនៈហ្នឹងខ្ញុំបានដូចថាទទួលផលពីបងបងទាំងនោះហើយបើថាលោកមេធាវីចង់ល្បិតមកទៀតអាហ្នឹងចាំសួរមកខ្ញុំក្រោយខ្ញុំល្បិតជូនបានដល់មកដល់ស្រុកបារាំងខ្ញុំមកដល់ប្រទេសបារាំងនេះដែលបានអាហាររូបករពីរដ្ឋាភិបាលបារាំងហ្នឹងខ្ញុំមកដល់ស្រុកបារាំងពីឆ្នាំពីខែកញ្ញា1967ពេលនោះគឺថានៅស្រុកយើងនៅចំនួនសង្គមនៅឡើយទេអត់ទាន់មានរដ្ឋប្រហារទេនៅពលរដ្ឋប្រហារដែលរៀបចំឡើងដោយសេនាប្រមុខលន់ណុលនោះគឺនៅ18 មីនា 70ឯនោះទេដល់18មីនា70នេះនិស្សិតខ្មែរយើងចំនួននោះភាគច្រើនខ្ញុំរៀននៅជ័យក្រុងប៉ារីជាប់នៅប៉ារីហ្នឹង25គីឡូម៉ែត្រពីប៉ារីហ្នឹងនៅមហាវិទ្យាល័យវិទ្យាសាស្ត្រនៅខាងក្រុងអុកសេក្នុងនោះមានមិត្តភក្តិខ្មែរយើងដែលរៀននិស្សិតជាមួយគ្នាហ្នឹងខ្ទង់30នាក់ជាងពេលដែលរដ្ឋប្រហារ18មីនា1970ហ្នឹងមិត្តភក្តិខ្ញុំទាំងអស់ដែលរៀននៅនោះហើយនឹងមិត្តភក្តិមួយចំនួនទៀតដែលនៅក្រុងប៉ារីគឺថានាំគ្នាប្រកាសភ្លាមក្រុមគាំទ្ររណសិរ្សរួបរวมជាតិកម្ពុជាដូច្នេះជំហរនយោបាយគឺថាយើងខ្ញុំយកជំហរនយោបាយច្បាស់ដូច្នេះហើយរហូតមកបាទបាទសូមអរគុណអំបញ្ញមិញលោកបានបញ្ជាក់អំពីពាក្យថាចម្រើននិយមតើលោកអាចខ្ញុំអត់ឮអាឡូជម្រាបសួរបាទសុខអាឡូលោកឮទេខ្ញុំឮវិញហើយបាទខ្ញុំឮវិញហើយបាទបាទអញ្ចឹងខ្ញុំសូមសួរបន្ថែមថាលោកបានឆ្លើយបញ្ជាក់ពីពាក្យថាចម្រើននិយមនៅក្នុងសាលាគរុកសលនៅពេលដែលលោករៀននៅទីនោះណាតើលោកអាចពន្យល់បន្ថែមពីអត្តន័យនៃពាក្យចម្រើននិយមនេះមានន័យយ៉ាងម៉េចទេអាឡូជម្រាបសួរលោកសុគន្ធលោកលឺខ្ញុំទេទៅបាត់ហើយមែនទេតើលោកមេធាវីមានបញ្ហាអ៊ីនធឺណិតWelcome to the conference.
សូមជ័យលោកវិវីបន្តការសួរដេញដោលចំពោះថាស្អីបាទសូមអរគុណលោកប្រធានលោកសុគន្ធលោកលឺខ្ញុំទេបាទមុននឹងដាច់អំបញ្ញមិញនេះខ្ញុំសួរលោកអំពីពាក្យថាចម្រើននិយមដែលលោកបានឆ្លើយថាលោកបានចូលរួមនៅពេលដែលលោករៀននៅសាលាគរុកសលលោកអាចបញ្យល់ពាក្យនេះបន្ថែមបានទេថាមានន័យយ៉ាងដូចម្ដេចចម្រើននិយមចំនួននោះលើខ្ញុំដូចខ្ញុំនិយាយចឹងខ្ញុំនៅជាយុវវ័យនៅឡើយទេដូច្នេះគឺថាចម្រើននិយមចំពោះខ្ញុំពេលនោះគឺថាការឲ្យមានការគេហៅថាយុត្តិធម៌ក្នុងសង្គមណារវាងអ្នកតិចតាចហើយនិងអ្នកមានអំណាចអានោះជារួមសរុបអាចសរុបមកបានប៉ុណ្ណេះបាទដូច្នេះគឺថាកម្រិតកាលនោះខ្ញុំអាយុក្មេងហ្នឹងគឺថាយល់ប៉ុណ្ណឹងបាទហើយបងបងទៅនោះក៏គាត់នាយកពីសង្គមខ្មែរយើងគាត់នឹងចាន់អាយុចំនួននោះប្រហែលអាយុពី10ជាង25ឆ្នាំអញ្ចឹងអ្នកដែលរៀនពេលនោះជានិស្សិតសាស្ត្រាចារ្យគឺថាគាត់អស់នោះគាត់នាយកពីសង្គមខ្មែរយើងមានអ្នកក្រមានអ្នកមានអ្នកឈ្មោះនេះជាការចាប់រំរបស់ខ្ញុំដំបូងពេលនោះហើយចម្រើនដូចខ្ញុំនិយាយមិញគឺថាចម្រើននៅក្នុងការគិតគូរពីឲ្យមានយុត្តិធម៌ក្នុងសង្គមនឹងតាមនឹងទេខ្លឹមសារខ្ញុំចំនួននោះបាទសូមអរគុណហើយបន្តទៀតខ្ញុំចង់ឲ្យលោកបញ្ជាក់ដែរព្រោះមុននេះមិញលោកបានឆ្លើយថាលោកបានសម្រេចចិត្តគ្រប់គ្រងរណសេរនៅពេលដែលលោកទៅរៀននៅស្រុកបារាំងនោះបន្ទាប់ពីមានរដ្ឋប្រហារទម្លាក់សម្ដេចនរោត្តមសីហនុមកនោះខ្ញុំចង់សួរថាតើមូលហេតុអីដែរដែលលោកសម្រេចថាគ្រប់គ្រងរណសេរនោះលោកអាចជម្រាបបានជូនតុលាការបានទេជម្រាបសួរលោកសុគន្ធលោកលឺខ្ញុំទេលោកប្រធានថាចាំដាច់ទៀតហើយមែនទេជ័យលោកមេធាវីជ័យបន្តជម្រាបសួរលោកសុគន្ធលោកលឺខ្ញុំទេបាទខ្ញុំលឺបាទសំណួរចុងក្រោយខ្ញុំបាញ់មិញខ្ញុំសួរលោកអំពីមូលហេតុដែលលោកសម្រេចចិត្តគ្រប់គ្រងរណសេរកាលពីក្រោយទម្លាក់នរោត្តមសម្ដេចនរោត្តមសីហនុមកនោះតើលោកអាចឆ្លើយបញ្ជាក់ពីមូលហេតុអ្វីដែលលោកសម្រេចចិត្តគ្រប់គ្រងរណសេរដែរទេមូលហេតុចំនួននោះយើងខ្ញុំជានិស្សិតទាំងអស់ហ្នឹងនៅគ្រប់គ្រងរណសេរហ្នឹងស្រួលយល់ទេគឺថា
យើងយល់ថាការទម្លាក់បកោណានរមសៀននោះនឹងវាចំពោះយើងខ្ញុំវាខុសច្បាប់ទៅហើយធ្វើរដ្ឋប្រហារនោះតាមវិរដ្ឋប្រហារដែលមានអាមេរិកនៅពីក្រោយលោកស្នាប្រមុខលន់ណុលនោះអាហ្នឹងហើយដែលជាចំហទី1ទី2តែទម្លាក់ធ្វើរដ្ឋប្រហារនេះធ្វើឲ្យមានសង្គ្រាមរៀលដាលមកកម្ពុជាអាហ្នឹងហើយចំហដែលខ្លីស្រួលយល់ចំពោះយើងខ្ញុំតាមហ្នឹងទេបាទសូមអរគុណតើលោកស្គាល់ពីថ្នាក់ដឹកនាំសំខាន់សំខាន់របស់រណសិរ្សនោះបានដែរទេរណសិរ្សចំនួននោះនៅខាងក្នុងប្រទេសនេះគឺថាស្គាល់សពកោណាមរមសៀននោះលោកជាប្រធានរណសិរ្សអាហ្នឹងដឹកធំណាហើយក្រោយមកក៏មានដឹកតែលើខ្ញុំចាំឈ្មោះមិនអស់ទេមានឯកសារជនសំខាន់សំខាន់ដែលធ្លាប់តែធ្វើទូតនៅបរទេសរួចទៅចូលទៅរួមគាំទ្ររណសិរ្សចំនួននោះមានច្រើនគ្នាខ្ញុំចាំឈ្មោះមិនអស់ទេពេលនេះខ្ញុំក៏អត់បានស្រង់ឈ្មោះទុកអីចឹងដែរហើយនឹងនៅទីក្រុងប៉ារីនេះមានការចាត់តាំងមួយគេហៅជាសម្រូបភាពជាសមាគមគេហៅថាគណៈកម្មការរួមរងចិត្តរណសិរ្សរួមរងចិត្តកម្ពុជាហើយគមីតេឌីហ្វុងណាអានឹងគឺដែលមានការចាត់តាំងនៅគុតសុខបរាំងនេះហើយខ្ញុំដឹងប្រធានគណៈកម្មការចំនួននោះគឺថាមានលោកអិនសូកានអានឹងខ្ញុំក៏ធ្លាប់ស្គាល់គាត់អញ្ចឹងដែរព្រោះគាត់ធ្លាប់ជួបគ្នាអញ្ចឹងដែរបាទអានឹងខ្ញុំជូនបានប៉ុណ្ណេះបាទសូមអរគុណតើលោកដឹងពីចលនារណសិរ្សដែលលោកមានប្រសាសន៍អំបញ្ញមិញនេះថាមានកម្លាំងតស៊ូនៅខាងក្នុងប្រទេសយ៉ាងដូចម្ដេចដែរលោកមានបានដឹងឧទាហរណ៍តាមសារព័ត៌មានឬក៏តាមមិត្តភ័ក្ដិឬតាមបទយោបាយណាដែលអាចបញ្ជាក់ពីចលនាតស៊ូនៅក្នុងប្រទេសបានទេដំណឹងដែលយើងបានទទួលពេលនោះក្រោយពីឆ្នាំ70មកគឺថាទី1មានកាសែតព័ត៌មានជាភាសាបារាំងនៅប្រទេសបារាំងនេះអាហ្នឹងមកផ្នែកទៅមកផ្នែកទៀតមានតំណែងពីវិទ្យុផ្សាយសម្លេងរណសិរ្សរួមរាមជាតិកម្ពុជាបាទហ្នឹងខ្ញុំថាដឹងពីពេលឆ្នាំណាខ្ញុំមិនចាំច្បាស់ទេណាហ្នឹងទី3យើងកាលនោះនៅសុខបារាំងនេះយើងតាមដានទីភ្នាក់ងារសារព័ត៌មានចិនថ្មីស៊ីនហួនោះជាភាសាបារាំងថាអារ៉ុងស៊ីនូវែលក្នុងនោះក៏មាននិយាយច្រើនពីការតស៊ូក្នុងប្រទេសអាហ្នឹងគឺព័ត៌មានដែលតាក់ទងផ្ទាល់ខ្លួនខ្ញុំមកអត់មានតាក់ទងផ្ទាល់ទេនៅក្នុងប្រទេសនោះដឹងព័ត៌មានតាមរយៈកាសែតតាមរយៈស្ដាប់សំឡេងវិទ្យុស្អីណែអរណសេរីរួមយ៉ាងកម្ពុជាហើយនឹងទីភ្នាក់ងារសារព័ត៌មានចិនថ្មីជាភាសាបារាំងបាទសូមអរគុណខ្ញុំចង់សួរបញ្ជាក់ថាតើលោកស្គាល់លោកខៀវសំផនដែរទេនៅក្នុងសម័យហ្នឹងក្នុងសម័យក្រោយឆ្នាំ1970ខ្ញុំរហូតដល់ឆ្នាំ1974គឺថាខ្ញុំស្គាល់គាត់តែឈ្មោះទេប៉ុន្តែដល់ឆ្នាំ1674ខែខ្ញុំមិនចាំខែណាទេនៅពីលោកខៀវសំផនហ្នឹងមកធ្វើទស្សនកិច្ចនៅប្រទេសរូម៉ានីដូច្នេះយើងខ្ញុំនៅនេះមានទៅមួយចំនួនពីសុខបារាំងទៅមានប្រតិភូមួយទៅជួបលោកខៀវសំផននៅឆ្នាំ1974ជួបនឹងគឺថាយើងខ្ញុំនេះមានការរីករាយអបសតច្រើនណាស់ព្រោះសង្ឃឹមថាបានព័ត៌មានពីក្នុងប្រទេសពីការតស៊ូក្នុងប្រទេសផ្ទាល់ហើយខ្ញុំមានជួបគាត់លើកក្រោយមកទៀតប៉ុន្តែចាំខ្ញុំសួរទៅលោកមេធាវីពេលណាដែលលោកសួរបញ្ជាក់ខ្ញុំប៉ុន្តែខ្ញុំជួបគាត់លើកដំបូងបំផុតនៅឆ្នាំ1974បាទសូមអរគុណលោកអាចបញ្ជាក់ទីកន្លែងដែលលោកជួបឲ្យច្បាស់តិចមើលអំបាញ់មិញលោកនិយាយថាលោកខៀវសំផនទៅរូម៉ានីអញ្ចឹងបានន័យថាលោកជួបគ្នានៅរូម៉ានីឬមួយក៏នៅកន្លែងផ្សេង
ៅទីក្រុងទីក្រុងរាជរដ្ឋាភិបាលរដ្ឋធានីរូម៉ានីហ្នឹងគឺក្រុងប៊ូការ៉េស្តបាទប៉ះនៅអាស័យដ្ឋាននៅណាខ្ញុំអត់ដឹងទេខ្ញុំមិនចាំទេគាត់លោកមកធ្វើមានលោកមានប្រតិបត្តិប្រទូដឹកនាំប្រតិភូមួយមកពីប្រទេសកម្ពុជាមកធ្វើទស្សនកិច្ចច្រើនប្រទេសប៉ុន្តែយើងខ្ញុំទៅជួបហ្នឹងជួបនៅទីក្រុងប៊ូការ៉េស្តនៅរូម៉ានីបាទសូមអរគុណលោកទៅជួបគ្នាប្រហែលអ្នកដែរនៅពេលហ្នឹងពីភៀកគីលោកហើយនឹងភៀកគីខាងលោកខៀវសំផនណាខ្ញុំចាំមិនអស់ទេខ្ញុំចាំមិនអស់ទេពីក្រុងប៉ារីសទៅយ៉ាងប្រហែលជា20ឆ្នាំទៅប៉ុន្តែខ្ញុំដឹងថាខ្ញុំនៅចាំច្បាស់ដែលប្រធានដែលដឹកនាំប្រតិភូទៅពីក្រុងប៉ារីសនេះគឺថាមានលោកអិនសកានអាហ្នឹងខ្ញុំលោកវិជ្ជបណ្ឌិតអិនសកានហ្នឹងខ្ញុំចាំច្បាស់ណាហើយពីខាងក្នុងប្រទេសមកហ្នឹងគឺថាជួបលោកខៀវសំផនអញ្ចឹងហើយប៉ុន្តែខ្ញុំចាំច្បាស់មួយទៀតពីលោកទុនជួតសារិនទុនជួសរិនបានខ្ញុំចាំគាត់ច្បាស់គឺព្រោះពេលនោះគាត់ជាអ្នកពិធីការហើយលោកទុនជួសរិនហ្នឹងគាត់ទៅពីប្រទេសបារាំងដែរគាត់បាទបាទសូមអរគុណលោកអាចសង្ខេបខ្លឹមសារនៅពេលដែលលោកគណៈប្រតិភូរបស់លោកជួបជាមួយលោកខៀវសំផនបានទេពិភាក្សាពីរឿងអីដែរពេលនោះសំខាន់យើងខ្ញុំដែលទៅពីប្រទេសបារាំងហ្នឹងចង់ដឹងព័ត៌មានពីការតស៊ូក្នុងប្រទេសពេលនោះខ្ញុំសរុបខ្លីៗទេព្រោះខ្ញុំចាំខ្លឹមសារមិនអត់បាទខ្ញុំចាំខ្លឹមសារសំខាន់ដែលខ្ញុំចាប់បាននៅពេលនោះគឺថាលោកខៀវសំផនបានឲ្យព័ត៌មានពីអាកាសយានអាមេរិកនោះដែលទម្លាក់គ្រាប់បែកនោះនៅឆ្នាំ1973នោះគឺថាមានការខ្ទេចខ្ទាំច្រើនណាស់ដូច្នេះប្រជាជនយើងទទួលរងគ្រោះច្រើនណាស់ជាពិសេសប្រជាជនស៊ីវិលពីព្រោះយន្តហោះ B-52 នោះ B-52 នោះគ្រាប់បែកវាមិនដឹងថានរណាជាទាហាននរណាជាយោធាជាស៊ីវិលអីទេគឺថាតើវាទម្លាក់មកវាទៅដូចក្រាលព្រំអញ្ចឹងទៅកន្លែងណាចំនោះខ្ទេចខ្ទីអស់ហើយអានឹងជាផ្នែកពីគេហៅថាសោតនិតសោតវេទនកម្មខ្មែរយើងកន្លែងនោះគឺថាមានការរងគ្រោះទី2គឺថាលោកក៏បានរាយការណ៍ពីការតស៊ូខាងកងទ័ពនោះគឺថាមានការរីកចម្រើនច្រើនមានការគ្រប់គ្រងពីប្រជាជនកន្លែងនឹងធ្វើឲ្យយើងខ្ញុំកក់ក្ដៅទី3ដែលខ្ញុំនៅចងចាំនឹងគឺថាលោកខៀវសំផននឹងគឺថាលោកអតិសនីមថាធ្វើម៉េចខំប្រឹងប្រែងយ៉ាងម៉េចឲ្យសង្គ្រាមនៅកម្ពុជានឹងចប់បានឆាប់ជាមួយនឹងអាមេរិកជាមួយនឹងលោកណុនណុលនឹងដើម្បីរៀបចំកសាងប្រទេសឡើងវិញដូច្នេះវាមានស្ថានភាពបច្ចុប្បន្នផងហើយនឹងទៅអនាគតផងអានេះហើយដែលខ្ញុំចាប់ចងចាំបាននៅពេលនោះបាទសូមអរគុណលោកមានបញ្ជាក់អំពីថាធ្វើយ៉ាងម៉េចដើម្បីឲ្យសង្គ្រាមនឹងចប់ឲ្យបានឆាប់ទេនៅពេលហ្នឹងសង្គ្រាមចប់គឺថាប្រមូលកម្លាំងជាតិឲ្យបានកាន់តែច្រើនឲ្យពួកខាងអាមេរិកខាងលន់នល់ឯកោដូច្នេះវាស្រួលយល់តើបាទសូមអរគុណលោកដឹងពីជ័យជំនះរបស់រណសិរ្សរួមជាតិកម្ពុជានៅថ្ងៃ17មេសា1975នោះទេបាទបានដឹងប្រដឹងនឹងគឺថាមានការភ្ញាក់ផ្អើលគ្រប់គ្នាគ្មាននរណាមួយរងចាំថាជ័យជំនះនៅថ្ងៃ17មេសា75ដូចនេះទេគឺថាអ្នកគ្រាស្មានគិតថាប្រហែលជាយូរជាងនឹងប៉ុន្តែដូចនេះជាការភ្ញាក់ផ្អើលផងហើយជាការអបអរសាទរផងដែរពេលព្រោះសង្ឃឹមថាសង្គ្រាមយើងបានចប់ហើយនៅពេលនោះបាទសូមអរគុណក្រោយពីលោកដឹងថាសង្គ្រាមនៅស្រុកខ្មែរបានចប់ហើយតើលោកមានតាមដានព័ត៌មានអីពីស្រុកខ្មែរទៀតទេក្រោយឆ្នាំ1975នោះ
ក្រោយ75នោះគឺថាតំណឹងគឺថាតិចតួចស្រួចស្ដៅមែនតើយើងខំស្រាវជ្រាវមើលកាសែតមើលអីហ្នឹងគឺថាមិនសូវមានទេពេលនោះវាផ្ទុយពីក្នុងរយៈកាលពី70ទៅ75នោះដល់ក្រោយ75មកនោះគឺថាតំណឹងបានយើងតិចតួចស្រួចស្ដៅមែនតើពោះចិត្តឈឹងបាទព្រោះខ្ញុំផ្ទាល់មិនចាំតំណឹងដែលមានដែលសំខាន់សម្រាប់ខ្លួនខ្ញុំនោះវាដូចអត់វាអត់មានអីចងចាំពីព្រោះតំណឹងវាតិចតួចស្រួចស្ដៅបាទសូមអរគុណលោកថាអត់មានចរការចងចាំវាជាការដែលអត់មានតំណែងលោកអត់បានដឹងអ្វីតលតែសោះឬមួយក៏លោកបានដឹងហើយហើយភ្លេចមានករណីអញ្ចឹងទេតែខ្ញុំតំណែងដែលខ្ញុំនិយាយពីខ្ញុំដែលនិយាយតំណែងដែលខ្ញុំមានគឺពីខាងចលនាតស៊ូអាហ្នឹងខ្ញុំអត់មានតលទៀតទេប៉ុន្តែតំណែងពីជំនឿពីអីភ្នំពេញអាហ្នឹងកសែតនៅនេះក៏មានចុះអានេះខ្ញុំនិយាយមិញខ្ញុំមិនបានបញ្ជាក់កន្លែងនេះដូច្នេះតំណែងរឿងចម្លៀសរឿងអីហ្នឹងគឺថាកសែតនោះនេះមានចុះហ្នឹងគឺខ្ញុំក៏បានទទួលតំណែងដូច្នេះទេមិនមែនវាតំណែងវាមានពីរណាតំណែងមួយពីខាងតស៊ូហើយនឹងតំណែងមួយទៀតពីខាងកសែតដែលវាចុះនៅបរទេសនេះនៅប្រចាំប្រទេសនេះបាទសូមអរគុណចុះលោកមានជាជីកតាមដានថាហេតុអីបានជាបាត់តំណែងពីខាងរណសេសង្គ្រោះជាតិកម្ពុជានោះរួមរមជាតិកម្ពុជានោះសូមលោកបិទមីក្រូសិននេះដឹងណែយើងខ្ញុំគាត់ឆ្ងល់ក្នុងការបាត់តំណែងហ្នឹងប៉ុន្តែយើងខ្ញុំឆ្ងល់ប៉ុន្តែឆ្ងល់ផងប៉ុន្តែយើងខ្ញុំក៏យល់ដែរពីព្រោះថាពេលដែលបានជ័យជំនះភ្លាមនៅ17មេសា75នោះគឺការងារចម្បងដែលមាននៅក្នុងប្រទេសនោះវាមានច្រើនដូច្នេះខ្ញុំយល់ថាបាត់តំណែងហ្នឹងពីក្នុងពីខាងតស៊ូគឺថាខ្ញុំផ្ទាល់ខ្លួនខ្ញុំយល់ថាវាមានការបន្ទាន់ផ្សេងដែលសំខាន់នឹងច្រើនជាងដែលតាក់ទងមកបរទេសពេលនោះបាទសូមអរគុណខ្ញុំសូមត្រឡប់ទៅនិយាយពីរឿងលោកខៀវសំផនវិញពីព្រោះទូរនីតិរបស់លោកនឹងមកធ្វើជាស័ក្តិសិទ្ធិនៅពេលនេះគឺសំខាន់ពាក់ព័ន្ធទៅនឹងអត្តចរិតឬបុគ្គលិកលក្ខណៈរបស់លោកខៀវសំផនអញ្ចឹងខ្ញុំចង់សួរបញ្ជាក់ថាតើលោកដឹងអ្វីខ្លះពីលោកខៀវសំផនលោកអាចរាប់ជាគោលធំធំសិនមកចាំខ្ញុំសួរលម្អិតនៅពេលក្រោយខ្ញុំដឹងតំណែងលឺហ្នឹងតាំងពីខ្ញុំនៅកៅថាអនុវិទ្យាល័យម្លេះពីរឿងគាត់ត្រឡប់ទៅពីសុខបារាំងវិញមានសញ្ញាបត្រខ្ពង់ខ្ពស់មានធ្វើតំណាងរាជធ្វើជារដ្ឋាភិបាលនៅក្រសួងពាណិជ្ជកម្មចំនួននោះគឺថាដែលគេឈ្មោះគាត់ហ្នឹងគឺថាយើងខ្ញុំនិស្សិតមិនមែនតែខ្ញុំណែឯងទេគេច្រើនណាគេថាទទួលស្គាល់នៅគុណសម្បត្តិរបស់គាត់ថាគាត់ជាមនុស្សស្អាតស្អំជាមនុស្សឆ្លាញ់យុត្តិធម៌ហើយដូច្នេះហើយបានតែខ្ញុំតំណែងពីលោកខៀវសំផននោះពីក្មេងតាំងពីខ្ញុំអាយុ12 13 14ឆ្នាំមកនោះណែគឺថាឮដូច្នេះទៅហើយអាហ្នឹងផ្នែករបស់គាត់បើផ្នែកម្យ៉ាងទៀតនោះតែខ្ញុំកាលនោះខ្ញុំនៅស្រុកនៅភ្នំពេញនៅឡើយតែខ្ញុំនៅយុវវ័យនោះណែឮដែរគឺថាគេធ្វើបាបគាត់ខាងប៉ូលីសខាងទៅហ៊ានសម្ងាត់អីធ្វើបាបគាត់ប៉ះពាល់រូបកាយគាត់មានធ្វើសមាជអីរៀបចំជាសមាជអីទម្លាក់គាត់ពីរដ្ឋាភិបាលនោះអាហ្នឹងក៏ខ្ញុំយើងខ្ញុំនៅនោះតំណែងអស់នេះខ្ញុំស្ដាប់ពោលសមាជជាតិចំនួននោះគឺថាផ្សាយផ្ទាល់តាមវិទ្យុជាតិដូច្នេះយើងខ្ញុំតែងតែស្ដាប់វិទ្យុជាតិផ្សាយអញ្ចឹងណាដូច្នេះតំណែងពីលោកខៀវសំផនហ្នឹងវាដឹងហោហែអញ្ចឹងមកបាទបាទសូមអរគុណដោយហេតុថាលោកជាអ្នកសិក្សាអំពីសេដ្ឋកិច្ចហើយលោកខៀវសំផនក៏គាត់បានសិក្សាអំពីសេដ្ឋកិច្ចនោះដែរអញ្ចឹងខ្ញុំសូមសួរថាតើលោកមានបាន
សិក្សាឬក៏អានអំពីនិក្ខេបបទរបស់លោកខៀវសំផនដែរទេខ្ញុំបានអានប៉ុន្តែយូរយារណាស់ហើយណាតាំងពីខ្ញុំដល់សុខបរាំងព្រាមមកហ្នឹងខ្ញុំក៏ចាប់អានហើយក៏អានហ្នឹងឥឡូវហ្នឹងក៏វាចងចាំទាំងស្រុងវាអត់ទេប៉ុន្តែខ្ញុំដឹងគោលគោលគំនិតរបស់គាត់ហ្នឹងគឺថាចង់ឲ្យសង្គមខ្មែរហ្នឹងគឺថាមានការរីកចម្រើនហើយចង់ឲ្យសេដ្ឋកិច្ចខ្មែរហ្នឹងគឺថាឈរលើដែលសំខាន់ធំហ្នឹងគឺថាខាងកសិកម្មនោះសេដ្ឋកិច្ចខ្មែរយើងចំនួននោះគឺយើងគ្មានឧស្សាហកម្មគ្មានអីធំដុំទេណាដូច្នេះឈរលើខាងកសិកម្មនោះច្រើនអាហ្នឹងហើយនឹងចាប់អារម្មណ៍ដែរពីរឿងការប្រមូលផលលក់ដូរផលពីខាងកសិកម្មនោះមានឈ្មោះកណ្ដាលមានអីហ្នឹងខ្ញុំចាប់អារម្មណ៍ផ្នែកហ្នឹងចំពោះនិក្ខេបប្រវត្តិរបស់គាត់ណាអានេះដោយសាររឿងអស់នេះសិតតែខ្ញុំមើលសៀវភៅរបស់40ឆ្នាំមកហើយ40ជាងហើយដូច្នេះវាចក្រដាលចិត្តចក្រដាលសតវត្សហើយបាទបាទសូមអរគុណចំពោះចម្លើយរបស់លោកអាចបញ្ជាក់បន្ថែមពីនិន្នាការនយោបាយរបស់គាត់បានទេនៅពេលដែលលោកអាននិក្ខេបបទរបស់គាត់នៅពេលនោះនោះនិន្នាការនយោបាយរបស់គាត់នឹងតាមខ្ញុំយល់សម័យនោះខ្ញុំគាត់យល់ថាគាត់ជាអ្នកចម្រើនមួយរូបឆ្លាញ់ការស្អាតស្អំចង់ឲ្យសង្គមខ្មែរយើងមានយុត្តិធម៌គាត់ជាអ្នកគេហៅថាប្រជាធិបតេយ្យមួយរូបប៉ុណ្ណោះមិនគ្មានតាមខ្ញុំយល់ចំនួននោះគ្មានកុម្មុយនីសគ្មានអីទេបាទសូមអរគុណខ្ញុំសូមសួរបន្តតាកតងទៅនឹងការងាររបស់លោកខៀវសំផនតាមអ្វីដែលលោកបានឆ្លើយកន្លងមកហើយដូចជាលោកបានដឹងមួយចំនួនខ្ញុំចង់សួរថាតើលោកបានតាមដានការងារជាក់លាក់ណាមួយរបស់លោកខៀវសំផនដែរទេនៅក្នុងសម័យសង្គមរាស្ត្រនិយមនោះក្នុងសម័យសង្គមរាស្ត្រនិយមនោះដូចខ្ញុំបានបញ្ជាក់ពីដើមថាខ្ញុំវានៅក្មេងខ្ចីដែរហើយរហូតដល់ថ្នាក់ហើយបាក់លុបនោះគឺថាហើយកានោះជីវិតខ្ញុំចំនួននោះវាចូលចិត្តរៀនសូត្រដូចច្រើនហើយក៏ប៉ុន្តែមិនដាច់ពីការបងដែលខ្ញុំនិយាយមិញអញ្ចឹងនៅសិស្សសាស្ត្រានៅវិទ្យាស្ថានជាតិគរុកសលនោះក៏តាមដានគាត់អញ្ចឹងមកឃើញគាត់មានកសែតតែកសែត Novel Observer ជាភាសាបារាំងអីនោះខ្ញុំគាត់ថាឮឈ្មោះនេះខ្ញុំមិនដែរអានទេខ្ញុំចំនួននោះវានៅក្មេងហើយរួចទៅគាត់ធ្វើជាណែតំណាងរាសឈរឈ្មោះជាតំណាងរាសអីហ្នឹងគាត់តស៊ូមតិនៅក្នុងសភាអីហ្នឹងគឺថាការពារប្រឆាំងអំពើពុករលួយអរហ្នឹងគឺថាអាហ្នឹងខ្ញុំដឹងចំនួននោះណាហើយពេលដែលគាត់ទៅបោះឆ្នោតអានេះខ្ញុំឮនិយាយតចំនួននោះទេគេថាពេលដែលគាត់ទៅបោះឆ្នោតអីហ្នឹងគឺថាគាត់គ្មានលុយអីទៅឲ្យឃោសនាបោះឆ្នោតអីទេគឺថាប្រជាជនទូចតាចអ្នកធ្លាក់លមកទីក្លោទៅជួយឃោសនាគាត់អីអញ្ចឹងដើម្បីឲ្យគាត់ជាប់ឆ្នោតជាតំណាងរាស្ត្រហ្នឹងណាបាទអញ្ចឹងខ្ញុំមានប៉ុណ្ណឹងលោកមេធាវីចង់ខ្ញុំបញ្ជាក់អីទៀតខ្ញុំតែលោកខ្ញុំឆ្លើយនឹងសំណួរលោកបងបាទសូមអរគុណជាក្នុងសម័យតស៊ូក្រោយពីឆ្នាំ1970ក្រោយពីមានរដ្ឋប្រហារតើលោកមានការចាប់អារម្មណ៍អ្វីជាពិសេសចំពោះលោកខៀវសំផនដែរទេពោះលោកខៀវសំផននេះគឺថាយើងភ្ញាក់គ្រប់គ្នាយើងខ្ញុំមិនមែនតែខ្ញុំទេមិត្តភ័ក្តិនៅសុខបារាំងនេះភ្ញាក់គ្រប់គ្នាពីព្រោះកាលដែលខ្ញុំនៅឆ្នាំ1967មុនខ្ញុំចេញមកសុខបារាំងមានពាក្យចចាមអារាមថាគេយកគាត់នឹងលោកខៀវសំផននឹងហ៊ូនឹមហ៊ូយុននឹងទៅទម្លាក់អាទឹកអាស៊ីតស្លាប់បាត់ទៅហើយ
ដូច្នេះចំពោះខ្ញុំពេល70ហ្នឹងយើងមិនដឹងជាគាត់នៅរស់ដូចថ្ងៃនេះទេគឺវាស្មានតែគេយកគាត់ទៅអានេះជាពាក្យចចាមអារាមពេលនោះវាបាត់តំណឹងឈឹងទៅហើយតែជាលើកទី1ដែលយើងចាប់អារម្មណ៍ពេលដែលលោកខៀវសំផនហ៊ូយុនហ៊ុននឹងលោកទទួលបកណាហើយនឹងព្រះអគ្គមហេសីនឹងនៅឆ្នាំបើខ្ញុំមិនច្រឡំឆ្នាំនេះឆ្នាំ1973នឹងបានដឹងអូគាត់ឃើញរូបភាពនោះនាំគ្នារីករាយអបអរសាទរឡើងវិញទៅបាទសូមអរគុណជិលោកមានមនោសញ្ចេតនាឬក៏ការគ្រប់គ្រងយ៉ាងដូចម្តេចដែរចំពោះវត្តមានជាថ្មីរបស់លោកខៀវសំផននៅក្រោយឆ្នាំ1970នោះការគ្រប់គ្រងរបស់ខ្ញុំស្រួលទេគឺថាខ្ញុំឈរលើគាត់ជាមនុស្សមួយដែលគេស្រឡាញ់រាប់អានគោរពគាត់ជាមនុស្សត្រឹមត្រូវស្អាតស្អំកន្លែងហ្នឹងសំខាន់ជាងគេចំពោះខ្ញុំបាទហើយបើយើងគិតជាជំរឿទៅពេលនោះអ្នកដែលមានសញ្ញាបត្រខ្ពង់ខ្ពស់ទៅពីបរទេសដោយគាត់ជាគេហៅថាបណ្ឌិតខាងសេដ្ឋកិច្ចអីនោះมันមានច្រើនប្រមាណទេចំនួននោះយើងរាប់លើម្រាមដៃបានទេហើយសារប្រកបมันធ្វើដូចគេដូចឯងគាត់ទៅជាការពារយុតិធម៌ប្រឆាំងពុករលួយទៅវិញហ៎អាទាំងអស់ហ្នឹងហើយទៅធ្វើឲ្យយើងខ្ញុំចាប់អារម្មណ៍ច្រើនចំពោះលោករូបលោកខៀវសំផនបាទបាទសូមអរគុណតើលោកដឹងពីទូនីតិរបស់លោកខៀវសំផននៅក្រោយឆ្នាំ1970ដែរទេក្នុងសម័យតស៊ូនោះក្នុងដែលបើតាមខ្ញុំចងចាំពេលដែលខ្ញុំទៅជួបគាត់នៅឆ្នាំ1974នៅប៊ុការេសនោះបាទខ្ញុំមិនច្រឡំទេគាត់ជារដ្ឋមន្ត្រីក្រសួងការពារជាតិចំនួននោះបាទមានអ្វីចង់បន្ថែមទៀតទេបាទខ្ញុំដូចអត់មានទេគឺថាខ្ញុំហើយការងារគាត់ហ្នឹងជាចម្បងតាមខ្ញុំមើលទៅគឺថាគាត់ដោយសារគាត់មានកតនាមគាត់នោះជាអ្នកមានគេហៅថាប្រជាប្រិយភាពដូច្នេះគឺថាការងារគាត់ហ្នឹងខ្ញុំមើលទៅជាការងារតាក់ទងការងារទូតច្រើនជាងហើយការងារតាក់ទងនឹងមហាជនខ្មែរទូទៅនោះច្រើនជាងឯបច្ចេកទេសយោធាហ្នឹងខ្ញុំមើលទៅគាត់មិនមែនជាអ្នកបច្ចេកទេសយោធាទេព្រោះគាត់ជាការអប់រំរបស់គាត់រៀនសូត្ររបស់គាត់ខាងសេដ្ឋកិច្ចឯនោះទេតាបាទសូមអរគុណតើលោកមានបានលេចលឺព័ត៌មាននៅឯស្រុកបារាំងថាលោកខៀវសំផនបជាតបនៅសមរភូមិណាមួយដែរទេអត់មានទេអត់មានច្បាស់លាស់ទេបាទសូមអរគុណតកតងទៅនឹងកម្ពុជាប្រជាធិបតេយ្យតើលោកអាចធ្វើការបែងចែកពីខ្មែរក្រហមជាមួយនឹងរណសិរ្សរួមរួមជាតិកម្ពុជាបានទេវាមានភាពខុសគ្នាដោយម្តេចដែរនៅពេលនោះកាលនេះពាក្យខ្មែរក្រហមនឹងខ្ញុំយល់មិនច្បាស់ដែរពាក្យខ្មែរក្រហមចិត្តថាអញ្ចឹងទៅឲ្យតារណាចំណានខ្មែរក្រហមនៅម្ពិញតាំងពីខ្ញុំនៅនិស្សិតអីហ្នឹងពួកនៃដូចជ្រះខ្មែរក្រហមនឹងបានអីថាម៉េចទេចំពោះខ្ញុំប៉ុន្តែបើខាងរណសិរ្សរួមរួមជាតិកម្ពុជាប្រមូលកម្លាំងតស៊ូប្រឆាំងនឹងអាមេរិកកាំងនិងលោកសេនាប្រមុខលន់ណុលអាហ្នឹងខ្ញុំយល់ច្បាស់ថាគឺអ្នកអស់ទៅនោះមានស្មារតីជាតិចង់ឲ្យជាតិឯករាជ្យពីបរទេសទេតាมันแม่นเรื่องขอมันก็ขอไม่ได้กันน้องให้กันน้องเวียยังมันดังจะมีกะปะกรมนิกรรมเชียวเคยตอนดังได้จำนวนนู้นอ่านยัยปีกิปันทรอบหรือยัยได้ปีองกาปันดังใส่ได้องกาเนาะบ่าสมบูรณ์ไม่โลกบัญเชียท่าโลกมันยุลไปปีองกาเจ้าเปียท่าปะดีวอดโลกได้ลือเกินในยัยที่ให้
ខ្លឹមសារយ៉ាងម៉េចដែរបដិវត្តន៍នោះធ្លាប់លឺនិយាយថាបដិវត្តន៍នោះវាទ្រឹស្ដីវាច្រើនណាស់នៅសុខបរាំងហ្នឹងការចំនួននោះយើងខ្ញុំនៅលឺសូអាពាក្យបដិវត្តន៍ព្រោះកុំភ្លេចខ្ញុំសូមរំលឹកពីសម័យនោះនៅប្រទេសបារាំងនោះវាមានចលនានិស្សិតឆ្នាំ1968ខែមេសាឧសភាខែឧសភាមេសាមេសាមេឆ្លាក់ខែមេ1968នោះគឺថាទាំងអស់គ្នាផលផុសពីរឿងបដិវត្តន៍ហ្នឹងណាហើយបើចំពោះនៅប្រទេសកម្ពុជាយើងវិញចំនួននោះតាមខ្ញុំយល់គឺថាជារឿងរឿងប្រមូលកម្លាំងដើម្បីរំដោះជាតិឲ្យបានឆាប់ទេចំនួននោះតាមខ្ញុំយល់បាទសូមអរគុណលោកដឹងថាលោកខៀវសំផនមានទូនីតិអ្វីនៅក្នុងកម្ពុជាប្រជាធិបតេយ្យឬនៅក្នុងចលនាបដិវត្តន៍ក្រោយរំដោះឆ្នាំ1975ដែរទេក្រោយរំដោះក្រោយមកហ្នឹងខ្ញុំដូចខ្ញុំនិយាយអញ្ចឹងមករយៈកាលភ្លាមក្រោយ75ហ្នឹងគឺថាយើងអត់មានតំណែងទេណាដល់ក្រោយមកបានប្រកោណាប្របាទនរោត្តមសីហនុនេះលោកលាលែងពីតំណែងដល់ពេលនោះយើងខ្ញុំដឹងឮថាលោកខៀវសំផនហ្នឹងបានបន្តតួនាទីជំនួសប្រកោណានរោត្តមសីហនុតទៅទៀតក្នុងឋានៈជាប្រធានគណៈប្រធានរដ្ឋអាហ្នឹងចំនួនដែលបន្តក្រោយពី75 76ខ្ញុំមិនចាំច្បាស់ទេប៉ុន្តែនឹងរយៈកាលណាប៉ុន្តែក្នុងគឺថាក្រោយ75បាទបាទសូមអរគុណតើលោកមានដឹងពីមូលហេតុនៃការផ្សព្វផ្សាយថាហេតុអីបានជាសម្ដេចនរោត្តមសីហនុលាលែងតំណែងពីប្រមុខរដ្ឋនោះដែរទេក្នុងសម័យនោះក្នុងសម័យនោះគឺថាយើងខ្ញុំនៅវាឆ្ងាយពីប្រទេសទេណាសុបារាំងនេះគាត់ណាមូលហេតុច្បាស់លាស់យើងមិនដឹងបកោណាលោកសម្រេចហ្នឹងគឺថាតាមយើងខ្ញុំយល់នៅនេះគាត់ប្រហែលជាលោកមានការនឿយណាយអីក្នុងការនយោបាយក្នុងប្រទេសជាតិហើយបានជាលោកលាលែងហើយឬក៏មានបញ្ហាប្រសុខភាពព្រះអង្គអីក៏យើងខ្ញុំមិនដឹងដែរណាបាទសូមអរគុណលោកបានបញ្ជាក់ពីការជួបជាមួយលោកខៀវសំផននៅឆ្នាំ1974លោកមានជួបលោកខៀវសំផននៅពេលណាទៀតទេខ្ញុំមានជួបលោកក្រោយមក3ដងទៀតបាទសូមបាទនៅឆ្នាំបាទបាទសូមអញ្ជើញរៀបរាប់ចាស់បាទបាទខ្ញុំក្រោយ74មកខ្ញុំមានជួបលោក3ដងទៀតជួបលើកទី2នៅឆ្នាំ1989ពេលនោះលោកខៀវសំផនបានដឹកនាំប្រតិភូមួយមកធ្វើរៀបចំចរចាកិច្ចព្រមព្រៀងអន្តរជាតិនៅទីក្រុងប៉ារីជួបម្ដងមិនអត់ពេលយូរទេជួបមួយម៉ោងកន្លះអីចឹងមិនអត់មានជួបសំណេះសំណាលគ្នាអីចឹងគេមិនជួបវែងឡើយទេអាហ្នឹងជួបលើកទី2ដល់ជួបលើកទី3ម្ដងទៀតនៅខែធ្នូ2002បានន័យថាប្រមាណច្រើនឆ្នាំមកទៀតក្រោយមកទៀតហ្នឹងពេលហ្នឹងទៅជួបទៅហ្នឹងគឺថាមានមិត្តភក្តិខ្ញុំម្នាក់ហ្នឹងគាត់ទៅធ្វើបុណ្យតាមរយៈពុទ្ធសាសនាយើងដើម្បីពោះរំលឹកវិញ្ញាណខណ្ឌកូនគាត់នោះដែលចូលមរណភាពច្រើនឆ្នាំទៅហើយនោះហើយដែលធៀបនោះតម្កល់ទុកនៅក្នុងវត្តមួយនៅក្រុកនៅបៃលិនខ្ញុំមិនស្គាល់ឈ្មោះទេវត្តហ្នឹងហើយទៅពេលធ្វើបុណ្យពិធីបុណ្យនោះមានលោកខៀវសំផនលោកអញ្ជើញមករួមអញ្ចឹងហើយរួចចប់បុណ្យនោះទៅបាយទឹកជាមួយគ្នាហ្នឹងរួចបាយគ្នាទៅអាហ្នឹងជួបលើកទី3ដល់ជួបលើកទី4នៅខែធ្នូ2005នេះខ្ញុំទៅម្ដងទៀតទៅស្រុកខ្មែរហ្នឹងទៅជួបលេងបងប្អូនគ្រួសារមកពីអូស្ត្រាលីខ្លះទៅអ្នកខ្លះនៅខ្មែរស្រុកខ្មែរខ្លះទៅខ្លះមកពីអូស្ត្រាលីទៅហើយខ្ញុំជ្រើសឱកាសដែលខ្ញុំទៅលេងនៅសៀមរាបជាមួយជួបជុំគ្រួសារហ្នឹងខ្ញុំក៏ជ្រើសឱកាសហ្នឹងទៅសម្ដែងការរកឱកាសចំពោះគាត់នៅអន្លង់វែងហើយគាត់ខ្ញុំមានការរីករាយច្រើនដែរដែលគាត់
សុខចិត្តទទួលខ្ញុំពេលនោះបាទហ្នឹងហ្នឹងបួដងហ្នឹងហើយបើថាចង់លោកចង់បានល្បិតអីទៀតចាំខ្ញុំបញ្ជាក់តទៅទៀតសូមអរគុណលោកអាចបញ្ជាក់ពីបុគ្គលិកលក្ខណៈរបស់លោកខៀវសំផននៅពេលដែលលោកជួបជាមួយគាត់ហ្នឹងថាតើមានអ្វីដែលគួរឲ្យលោកគាត់សម្គាល់ពីការផ្លាស់ប្ដូរពីការប្រែប្រួលទាំងចរិតទាំងទស្សនៈនយោបាយសូមលោកជួយបញ្ជាក់បានទេបាទជួបចំនួនហ្នឹងគឺថាកាលនោះមិនទាន់មានតឡាកាយកើតទេគាត់នៅសេរីធ្វើដំណើរដើរហើយបាននៅក្នុងប្រទេសហ្នឹងណាខ្ញុំសួរគាត់មានសំណួរមួយខ្ញុំសួរថាម៉េចទៅបងពេលបងធ្វើដំណើរពីកន្លែងមួយទៅកន្លែងមួយហ្នឹងម៉េចទៅណែមានការចាប់អារម្មណ៍ម៉េចទេលោកឆ្លើយមកខ្ញុំវិញដូចនេះដែលធ្វើឲ្យខ្ញុំចាប់អារម្មណ៍តែខ្ញុំមិនឆ្ងល់បានទេប៉ុន្តែចម្លើយរបស់លោកគាត់បញ្ជាក់នៅការយល់ឃើញរបស់ខ្ញុំអញ្ចឹងលោកថាមានអីលោកធ្វើដំណើរពីក្រុងមួយទៅក្រុងមួយហ្នឹងជាធម្មតាដូចមហាជនធម្មតាអញ្ចឹងជិះឡានឈ្នួលជិះល្មោកម៉ូតូអញ្ចឹងដូចនេះមានអ្នកខ្លះដែលគេស្គាល់គាត់នោះអាយុចាស់ចាស់ល្មមៗនោះស្គាល់គាត់ហ្នឹងគេសម្ដែងគារវកិច្ចចំពោះគាត់សួរសុខទុក្ខពីគាត់ហើយក៏មានអ្នកមិនស្គាល់ចឹងដែរដែលថាយុវជនក្មេងចំនួនក្រោយមិនស្គាល់គាត់ចឹងដែរវាជិះធម្មតាចឹងទៅណាដូច្នេះប្រជាភ័យប្រជាប្រិយភាពរបស់គាត់នោះនៅមានមានគ្មានការប្រែប្រួលទេហើយខ្ញុំសូមបញ្ជាក់ជាឧទាហរណ៍មួយទៀតដែលខ្ញុំចាប់បើធ្វើខ្ញុំចាប់អារម្មណ៍ខ្ញុំទៅលេងគាត់នៅ2005មកហើយខ្ញុំមានថតរូបមួយរូបគាត់ហ្នឹងហើយខ្ញុំមកដល់សៀមរាបវិញបាទវិញខ្ញុំសួរទៅបងប្អូនខ្ញុំម្នាក់នោះគាត់អាយុប្រហែល70ឆ្នាំប្លាយហើយខ្ញុំបង្ហាញរូបថតលោកខៀវសំផនទៅគាត់ខ្ញុំគាត់ទៅសួរគាត់ទេណាខ្ញុំថាបងស្គាល់ម្នាក់ហ្នឹងទេគាត់ថាអូលោកខៀវសំផនតាអូគេនៅស្រឡាញ់គាត់ច្រើនណាស់នេះជាពាក្យសម្ដីនេះធ្វើឲ្យខ្ញុំចាប់អារម្មណ៍មែនតើគឺថាវាបំភ្លឺនៅការយល់ឃើញរបស់ខ្ញុំបាទហ្នឹងជាគឺថាប្រជាប្រិយភាពរបស់គាត់តាមខ្ញុំយល់គឺថាគ្មានថយចយទេធ្វើទៅវិញគឺថាសៀបការលើនេះទៀតដែលមានតឡាការមានអីទៀតធ្វើឲ្យបងប្អូនយើងច្រើនចាប់អារម្មណ៍ពីការដែលថារងគ្រោះរបស់គាត់ហ្នឹងគឺថាត្រូវដោះស្រាយឲ្យបានយុត្តិធម៌តាមខ្ញុំយល់បាទសូមអរគុណសូមលោកជួយបញ្ជាក់ជួនអង្គជំនុំជម្រះផងថាតើលោកដែលធ្លាប់ជួបប្រទះឬក៏ទទួលដំណឹងឬក៏ព័ត៌មានណាមួយទាក់ទងទៅនឹងលោកខៀវសំផនដែលគាត់ថាមានប្រើនយោបាយហិង្សាឬក៏ចេញនៅសេចក្តីសម្រេចការបញ្ជាណាមួយទាំងនៅក្នុងសង្គមគ្រួសារឬក៏ក្នុងឆាកនយោបាយជាទូទៅដល់លោកអាចជួយបញ្ជាក់បានទេខ្ញុំយល់លោកខៀវសំផនជាចរិតរបស់គាត់ជាមនុស្សមិនអាចទៅហឹង្សាកើតទេគឺថាមានតែគាត់ទេដែលទទួលរងគ្រោះរហូតតាំងពីឆ្នាំមុន70ហើយសំបីតែពេលដែលក្រោយចុះកាច់ព្រមព្រៀងនៅក្រុងប៉ារីសនេះយើងខ្ញុំនៅប៉ារីសទេឃើញគេវាយគាត់បែកក្បាលឈាមហូរហ្នឹងធ្វើយើងខ្ញុំក្តុកក្តួលក្នុងចិត្តច្រើនណាពីព្រោះជីវិតគាត់នឹងជាជីវិតមួយដែលទទួលរងគ្រោះរហូតហើយដូច្នេះឲ្យគាត់ទៅឲ្យទៅហឹង្សាមិនកើតគាត់មានទៅហឹង្សាជាមួយនរណាហើយបើមានហឹង្សាតើមានផតតាវាខ្ញុំតាមខ្ញុំយល់វាអត់មានទេបាទសូមអរគុណខ្ញុំចង់សួរបញ្ជាក់លោកតាកតងទៅនឹងអង្គហេតុមួយអំពីការប្រមូលនិស្សិតឬក៏បញ្ញាជនពីបរទេសមកចូលស្រុកខ្មែរវិញនៅក្រោយរំដោះ17មេសា1975ដោយសារលោកជានិស្សិតម្នាក់នៅអតីតជានិស្សិតម្នាក់នៅស្រុកបារាំងអញ្ចឹងខ្ញុំចង់ឲ្យលោកបញ្ជាក់ថាតើលោកមានស្ថានភាពបទពិសោធន៍ឬក៏ជួបប្រទះ
នៅការប្រមូលឃោសនាឲ្យត្រឡប់មកចូលស្រុកវិញនេះដោយរបៀបណាដែរសូមលោកជួយបញ្ជាក់កន្លែងនេះខ្ញុំសូមបញ្ជាក់ជួនកាលមានតំណែងច្បុកច្បល់ច្រើនគឺថាមានការបង្ខិតបង្ខំអីឲ្យចូលប្រទេសអីនេះនិស្សិតណាឬក៏គេហៅថាអ្នកដែលមកធ្វើស្តាធ្វើអីនៅស្រុកបារាំងហ្នឹងថាមានការបង្ខិតបង្ខំអារឿងហ្នឹងមិនពិតទេពីព្រោះអញ្ចឹងខ្ញុំហ្នឹងខ្ញុំដឹងពីព្រោះម្នាក់ម្នាក់ក្រោយដែលរំដោះហើយហ្នឹងដាក់ពាក្យសុំទៅតិចតើខ្ញុំខ្លួនស្ទើរខ្លួនក៏ដាក់ពាក្យសុំទៅដែរណាដាក់ពាក្យសុំទៅហ្នឹងគឺថាយើងឈ្មោះអីយើងទៅកើតនៅឆ្នាំណានៅកន្លែងណាអញ្ចឹងទៅរៀនសូត្រស្អីមានប្រពន្ធមានកូននៅប្រមាណអ្នកអញ្ចឹងទៅហើយខ្ញុំនោះវាមិនទាន់បានមិនទាន់បានគេហៅទៅប៉ុន្តែដាក់ពាក្យដូចគេទៅឯងអញ្ចឹងពេលនោះពពោះខ្ញុំគាត់សុំកន្លែងហ្នឹងហេតុអីបានមិនទាន់បានទៅពីព្រោះយើងដឹងហើយយើងមានការភ្ញាក់ផ្អើលក្នុងការរំដោះជាតិពីលន់នល់នឹងពីឆ្នាំ17មេសាឯកូនច្បងរបស់ខ្ញុំនោះវាកើតនៅថ្ងៃ13ឧសភាដូច្នេះវានៅក្ហមលងាលឡើយទេចឹងហើយបានតាមខ្ញុំយល់ទេដែលមិនទាន់មានចម្លើយដែលហៅខ្ញុំទៅដូចគេដូចឯងនោះមិនហៅបង្ខំទៅទេគឺថាអ្នកយើងនៅនេះសុំទៅឲ្យមានមិត្តភក្តិខ្លះភ័យព្រួយផងខ្លាចក្រែងគេមកឲ្យទៅណាពីព្រោះយើងមានបំណងមួយច្បាស់លាស់ណាអ្នកដែលគ្រប់គ្រងរណសេរីពេលនោះគឺថាស្រុកដែលចប់សង្គ្រាមហើយនោះចង់ទៅរួមចំណែកកសាងស្រុកឡើងវិញយើងមិនដឹងថាមានសង្គ្រាមតោះហើយតមទៀតទេពេលនោះណាដូច្នេះបានចិត្តចាប់ពី76ទៅមានមិត្តភក្តិមួយចំនួនទៅហើយខ្ញុំដែលផ្ទាល់ខ្លួនខ្ញុំដែលមិនបានទៅដោយសារខ្ញុំបញ្ជាក់ជូនលោកមេធាវីមិនអញ្ចឹងបាទសូមអរគុណលោកអាចបញ្ជាក់អំពីការដាក់ពាក្យបន្តិចបានទេថាលោកនៅពេលហ្នឹងលោកដាក់ពាក្យសុំចូលមកស្រុកខ្មែរវិញលោកដាក់នៅកន្លែងណាដាក់ដោយវិធីណាដាក់ហ្នឹងគឺថាទៅតាមមាននៅក្នុងព្រំពេញឬខ្ញុំចាប់អាខ្ញុំនៅប៉ារីហ្នឹងខ្ញុំនិយាយពីដើមទីវាមានកាហៅថាគណៈកម្មការមុនរំដោះ75ហ្នឹងគឺថាវាមានគណៈកុំទេហ្វុងគណៈកម្មការរណសេរីរួមជាតិកម្ពុជាប៉ុន្តែរំដោះ75ទៅគណៈកម្មការដែរហ្នឹងគាត់តែដូរតែឈ្មោះទេគេហៅថាគណៈកម្មការអនុគជនស្នាជាតិកម្ពុជាប្រជាធិបតេយ្យនៅប្រទេសបារាំងណាដូច្នេះដាក់ពាក្យទៅតាមរយៈហ្នឹងហើយរយៈហ្នឹងមើលទៅតាមខ្ញុំយល់ប្រហែលជាបញ្ជូនទៅតាមស្ថានទូតកម្ពុជាទៅបេកាំងហើយតាមខ្ញុំយល់ពេលហ្នឹងវាគ្មានតាក់ទងអីក្រៅពីហ្នឹងទេបាទតែខ្ញុំមិនមែនធ្វើការងារនឹងផ្ទាល់ទេណាបាទហើយដាក់ពាក្យហ្នឹងខ្ញុំសូមបញ្ជាក់ម្ដងទៀតណាកន្លែងហ្នឹងគឺថាគ្មាននរណាបង្ខំទេគឺថាម្នាក់សុំទៅណាហើយខ្លួនឯងដឹងច្បាស់ខ្លួនឯងអញ្ចឹងណាហើយយើងគាត់ថាយើងនិយាយសរុបខ្លីៗពីយើងមានសញ្ញាបត្រស្អីហើយខ្ញុំសូមបញ្ជាក់កន្លែងមួយដែរមិនទាន់បាននិយាយគឺថាភរិយារបស់ខ្ញុំគាត់ជាជនជាតិបារាំងពីមុនមិនទាន់បាននិយាយកន្លែងហ្នឹងបាទសូមអរគុណលោកអាចបញ្ជាក់បានទេថាអ្នកណាអ្នកមានសិទ្ធិសម្រេចទៅលើថាបេក្ខជនណាឲ្យទៅបេក្ខជនណាមិនឲ្យទៅលោកដឹងទេខ្ញុំអត់ដឹងទេប៉ុន្តែតាមខ្ញុំយល់រឿងសម្រេចនេះវារឿងទទួលទេគេថាទទួលបានប្រមាណអ្នកម្ដងទទួលបានប្រមាណអ្នកដូច្នេះវាមិនមែនរឿងសម្រេចណានាទៅប៉ុន្តែជួនកាលវាមានលក្ខណៈពិសេសដូចខ្ញុំអញ្ចឹងដែរកូននៅតូចអញ្ចឹងយើងក្នុងតែពាក្យសុំយើងដាក់ហើយប្រហែលថាខ្ញុំណានាសម្រេចមិនខ្ញុំមិនដឹងទេឥឡូវណាបាទសូមអរគុណសំណួរចុងក្រោយរបស់ខ្ញុំលោកមានអ្វីចង់បន្ថែមពីបុគ្គលិកលក្ខណៈអតចរិតរបស់លោកខៀវសំផនទៀតទេសូមលោកបន្ថែមបើសិនជាលោកមានលក្ខណៈរបស់លក្ខណៈសម្បត្តិរបស់លោកខៀវសំផនហ្នឹងគឺថាតាមខ្ញុំយល់គឺខ្ញុំថាដូចខ្ញុំនិយាយហើយខ្ញុំមិននិយាយឡើងវិញពីជាប្រយោគរបស់គាត់នោះដូច្នេះខ្ញុំថាបញ្ហាថាដើម្បីបញ្ជាក់អស់ហ្នឹងតើយើងទៅសួរប្រជាជននៅកម្ពុជាហ្នឹងទៅណាតើគាត់ខូខើបែបម៉េចកັບសម្លាប់ណាបែបម៉េចហ្នឹងតើអញ្ចឹងបានដឹងណាហើយព្រោះថាដល់យើងគាត់ទៅសួរម្នាក់ពីរនាក់ហ្នឹងមិនដឹងព្រោះវាមានជ្រុលនិយមជ្រុលនិយមនៅស្រុកណាក៏មានដែរជ្រុលនិយមហើយមានស្អប់គាត់អីចឹងមួយពីរអាហ្នឹងវាយើងយកអាហ្នឹងមកជាមកជាមកយកអានឹងជាបានការនោះអត់កាក់បានការទេតាមខ្ញុំយល់
បាទសូមអរគុណលោកចៅសកុនខ្ញុំអស់សំណួរសួរលោកហើយហើយសូមជម្រាបលាលោកប្រធានខ្ញុំអស់សំណួរបាទអរគុណមានសំណួរតិចទេបាទជាបន្តនេះអមមានផ្ដល់វិធានការជូនទៅក្រុមនាងថាកញ្ញាដើម្បីមានឱកាសតាំងសំណួរនេះដល់ចំពោះសាស្ត្រីរូបនេះសូមចាក់រកចាំបន្តិចលោកដំណាងតាប្រញ្ញាលោកជាក្រុមឡាវែងមានទំនួលមួយចំនួនសូមជ័យលោកជាក្រុមសមាគមឡាវែងOui, merci, Monsieur le Président. J'aurais en fait assez peu de questions à poser aux témoins. Si j'ai bien compris ce qu'il nous a dit jusqu'à présent, il n'a rencontré M. Khieu Samphan qu'à 4 reprises. Il n'a aucun élément d'information en ce qui concerne M. Khieu Samphan et son rôle pendant la période du Kampuchea démocratique.Et s'agissant de toute la période avant 1974, il a simplement lu des informations dans les journaux ou entendu ses aînés, pour reprendre son expression, parler de M. Khieu Samphan. Est-ce que c'est bien ce que nous devons comprendre ? សូមគោរពលោកចៅក្រមគឺថាដូច្នេះហើយប៉ុន្តែខ្ញុំសូមគាត់បញ្ជាក់បន្ថែមថាការទទួលខុសត្រូវរបស់នៃលោកខឿនសំផនក្រោយឆ្នាំរយៈកាលឆ្នាំ76នោះដែលថាចំពោះនៃចំនួនប្រកលណានរដំសៀអនុនោះអាកន្លែងនោះយើងខ្ញុំដឹងច្បាស់លាស់បាទខ្ញុំសូមបញ្ជាក់បន្ថែមទៅលោកចៅក្រមប៉ុណ្ណឹងឯងបាទBien, donc j'entends que vous nous dites que, comme beaucoup d'autres, vous avez pris connaissance de ce que M. Khieu Samphan a exercé des fonctions de chef de l'État, mais êtes-vous au courant du détail du rôle et des activités de M. Khieu Samphan pendant la période du Kampuchea démocratique ? បាទខ្ញុំនិយាយបានហើយបាទការងារដែលខ្ញុំសង្កេតឃើញនៅពេលនោះគឺថាការងារធំចម្បងរបស់លោកខៀវសំផននេះជាការងារទូតគឺថាធ្វើទស្សនកិច្ចទៅអង្គការសហប្រជាជាតិឬក៏ទៅធ្វើទស្សនកិច្ចប្រទេសនានានៅអាហ្វ្រិកជាដើមនេះដូច្នេះឬក៏ទទួលអង្គទូតនានាដែលគេតែងតាំងនៅកម្ពុជានោះពេលនោះអានេះជាការងារដែលខ្ញុំដឹងឬតាមរយៈមិត្តភ័ក្តិខ្លះដែលនៅពេលនោះនៅក្នុងកម្ពុជាដែរនោះVous aviez des contacts avec vos amis au Cambodge ou vous aviez des informations par la presse internationale ? ពីកសែតអីនិយាយពីគាត់ធ្វើសកម្មភាពនេះសកម្មភាពនោះពេលណាខ្ញុំមិនចាំទេឥឡូវនេះក៏ប៉ុន្តែហើយអានោះតំណែងទី1តំណែងទី2គឺថាពេលដែលគាត់ធ្វើដំណើរទៅអាហ្វ្រិកហ្នឹងពេលខ្លះមិត្តភ័ក្តិខ្លះក៏ឆ្លងកាត់មកប៉ារីក្តីឬតាមក្រុមសណែវក្តីហ្នឹងយើងតាក់ទងគ្នាតាមទូរស័ព្ទព័ត៌មានតំណែងហ្នឹងតំណែងពីសកម្មភាពរបស់គាត់សកម្មភាពការងារទូតរបស់គាត់ហ្នឹងThank you.
Alors, ces amis avec lesquels vous étiez en contact, monsieur, est-ce qu'ils vous ont donné des informations vous permettant de douter du programme politique qui était mis en œuvre par les Khmer Rouges? Est-ce que vous avez eu des doutes quant à l'idéal de justice et de démocratie auquel vous avez fait référence tout à l'heure? Dans la presse, avez-vous lu des articles qui faisaient état éventuellement d'informations ou de rumeurs concernant des persécutions, des massacres dont auraient été victimes vos compatriotes? Avez-vous lu par exemple des articles de monsieur le père François Ponchot? ខ្ញុំបានធ្លាប់អានតំណែងរបស់ខ្ញុំឆ្លើយបានខ្ញុំបានអានហើយខ្ញុំមិនមែនធ្លាប់ទៅបានអានទេខ្ញុំធ្លាប់ទៅស្ដាប់ការប្រជុំរបស់ព្រះពងសូដែលគាត់និយាយពីរឿងជំនឿពីរឿងអីហ្នឹងប្រជាជននៅព្រំពេញហ្នឹងអាហ្នឹងគេតំណែងហ្នឹងខ្ញុំបានតំណែងហ្នឹងពីកសែតទៅចុះនៅខាងស្រុកបារាំងហ្នឹងហើយហ្នឹងលោកព្រះពងសូក៏ Et alors, quand par la suite vous avez rencontré M. Khieu Samphan, vous lui avez posé des questions sur cette politique, sur l'évacuation de Phnom Penh, sur les rumeurs de massacre? យើងខ្ញុំជាមួយលោកខៀវសំផនពេលនោះពេលដែលជួបគាត់នៅឆ្នាំ74ដល់ឆ្នាំ74ហ្នឹងគឺថាដែលគាត់មកប្រជុំដើម្បីរៀបចំកិច្ចព្រមព្រៀងក្រុងប៉ារីសនេះគឺថាវាជួបមកផ្លែតមកផ្លែតទេមិនបាននិយាយអីជ្រៅជ្រះពីរឿងនោះទេប៉ុន្តែបើថានិយាយពីមតិពីរឿងជំនឿព្រៀងព្រៀងនោះចិត្តឆ្នាំ Et alors, que vous a dit M. Khieu Samphan? Qu'il était en désaccord avec cette politique? គាត់មិនដែលបច្ចៈច្បាស់ពីជំហរគាត់ទេប៉ុន្តែតាមខ្ញុំយល់ចរិតគាត់មិនមែនជាអ្នកមានតួនាទីសម្រេចរឿងការសម្លាប់ចម្លៀសអីទេតាមខ្ញុំយល់រឿងនាទីសម្រេចខ្ញុំតាមខ្ញុំយល់គាត់គ្មានតួនាទីដល់ថ្នាក់សម្រេចទេតាមខ្ញុំយល់ចំនួនហ្នឹង Monsieur, comment pouvez-vous dire que M. Khieu Samphan n'était pas à même d'avoir pris la responsabilité de telles décisions si vous n'avez pas posé de questions approfondies sur de tels sujets? ជាធាតរបស់មនុស្សជាចរិតរបស់មនុស្សខ្ញុំយល់ថាគាត់គ្មានតួនាទីអីទទួលខុសត្រូវសម្រេចអីទេព្រោះនៅកាលនោះចាប់ពីឆ្នាំ1976មក
ពីជាចំហពីរឿងគណៈបកកុម្មុយនីសកម្ពុជាเนาะដូច្នេះខ្ញុំក៏យល់ដែរនៅប្រទេសបារាំងហ្នឹងយើងធ្លាប់អានឯកសារនានាយើងយល់ថាគណៈក្នុងប្រទេសដែលបកកុម្មុយនីសមួយមួយកាន់អំណាចគឺថាមានគណៈបកកុម្មុយនីសមួយគណៈមានគណៈគណៈអចិន្ត្រៃយ៍គណៈបកកុម្មុយនីសទេដែលមានសិទ្ធិអំណាចឬខាងយោធាខាងអីទេ Et vous lui avez demandé s'il avait participé à des réunions du comité permanent? Alors maintenant, j'aimerais que vous nous parliez de ce qu'étaient vos activités personnelles à Paris pendant les années 70 et tard. Est-ce que vous avez été en lien avec la mission diplomatique du GRUNC? ពេលនោះនៅពេលនោះខ្លួនខ្ញុំផ្ទាល់ខ្ញុំធ្វើការងារជាសកម្មជននៅក្នុងសមាគមមិនមែនធ្វើការងារនៅក្នុងក្របខ័ណ្ឌរដ្ឋាភិបាលក្រុងអីទេគឺថាធ្វើការងារជាសមាគមនៅក្នុងការគមទេហ្វុងចំនួនហ្នឹងក្រោយមកទៅជាគមទេដេប៉ាតយូដូចកម្ពុជាដេម៉ូក្រាស៊ីហ្នឹងខ្ញុំជម្រាបលោកមេធាវីមិញពីរឿងដូរតែឈ្មោះទេខ្ញុំជាសមាជិករបស់សមាគមនោះចំនួននោះ Alors, par la suite, monsieur, est-ce que vous avez fait partie de ce qui s'est appelé le comité des patriotes du Kampuchea démocratique? Étiez-vous membre de ce comité en même temps que un certain monsieur Jet Chopininto? Je m'excuse pour ma prononciation, elle est extrêmement défectueuse, mais c'était, semble-t-il, le Cambodgien qui était à la tête de ce comité à Paris. គឺថាលោកអិនសកានគាត់ប្រធានដល់បងៗគាត់បងលោកអិនសកាននិងបងៗមួយចំនួនទៅត្រឡប់ទៅប្រទេសទៅបានលោកង៉ែតឈូប៉ុណ្ណឹងទូគាត់ពីមុនគាត់ជាអនុប្រធានក្រោយមកគាត់ជាប្រធានសមាគមនឹងបន្តទៅទៀតបាទ Est-ce que vous vous souvenez d'un procès en diffamation qui a été intenté contre un journal français qui s'appelait L'Express dans les années 1980, à la suite d'articles qui portaient des accusations précises, ou peut-être un peu trop légères, contre un certain nombre de Cambodgiens résidant en France? រឿងនេះខ្ញុំដឹងច្បាស់ពីព្រោះខ្ញុំទៅស្ដាប់ពេលសាវនាការនៅប៉ាឡេដេជូស្ទីសនៅក្រុងប៉ារីហ្នឹងពេលនោះខ្ញុំទៅស្ដាប់ពីព្រោះមានកាសែតអេកស្ប្រេសហ្នឹងចោទប្រកាន់លោកង៉ែតឈូពីនន្ទោហ្នឹងថារាយការណ៍ឲ្យកាប់សម្លាប់ស្អីហ្នឹងក៏លោកគិតលោក
ពីព្រោះអ្នកដែលចោតប្រកាសនោះចេះតែចោតទៅវាអត់មានភស្តុតាងអីដូច្នេះលោកថ្ងៃដំឈូឆ្នះក្តីក្រាំពេលនោះ Alors, en fait, il était reproché, enfin cette personne s'était vue reprocher par l'Express d'avoir rédigé des rapports sur les Cambodgiens candidats au retour au Kampuchea démocratique. Est-ce que vous pouvez nous dire quel est exactement le rôle du comité des patriotes? Est-ce que le comité des patriotes avait en charge de regrouper les documents administratifs et de les envoyer aux autorités du Kampuchea démocratique avant que les Cambodgiens puissent revenir? អាកន្លែងហ្នឹងរៀបចំជម្រាបមិនអញ្ចឹងគឺថាមិនមែនលោកអ្នកឈប់ពីនឹងតូហ្នឹងគ្រាន់តែទទួលពាក្យសុំទេតាអ្នកដែលចង់ទៅនិស្សិតអីហ្នឹងដែលរៀបចំហើយខ្លះក៏ដោយសារស្រុកដែលរំដោះហើយហ្នឹង Est-ce que ces documents contenaient aussi des autobiographies qui étaient demandées aux candidats au départ? Et est-ce qu'il y avait éventuellement d'autres rapports écrits qui étaient également adressés aux autorités du Kampuchea démocratique? ដាក់ពាក្យទៅដែរដាក់ពាក្យហ្នឹងគឺថានិយាយពីអាយុកូនឈ្មោះស្អីអាយុកើតពីឆ្នាំណារៀនសូត្រស្អីណែមានប្រពន្ធមានកូនប្រហែលអ្នកអញ្ចឹងហើយធ្វើការអីអញ្ចឹងដូច្នេះហើយគ្មានរៀបការទៅទៀតទេអាកន្លែងហ្នឹងហើយបានតែថាអ្នកដែលកសែតហ្នឹងអ្នកខ្លះទៅចោតប្រកាន់លោកថ្ងៃឈប់ឆ្នាំតូនោះចោតទៅចោតហ្នឹងវាមិនត្រូវវាផ្ទុយពីការពិតលោកថ្ងៃឈប់ឆ្នាំតូនប៉ណ្ណឹងដូច្នេះថាឥឡូវគាត់ឆ្នាំដូ
Et après, dans les années 80, avez-vous eu quelques nouvelles de certain nombre de vos amis? Avez-vous su si certains avaient connu un établissement qui s'appelle S21? Puis Vietnam về lúc cho mà căn cặp Campuchia năm nó khai mẹ cả ra cho tầm buồn máu về nước miền mật thạ cho mà chấm luôn để từ bị tây bắc lăng tới rốt vì cả về lúc cho bảo Việt Nam nắng máu nè khác mà đo tây bắc lăng bình à về nó hỏi bán lưu xô này dễ vì vì mật thạ để bán tới nó nè nè khác bắt luôn tới អ្នកខ្លះក៏បានមកដល់សុខបរាំងវិញទៅហើយមន្ទីរស26នោះអ្នកដែលមកដល់ពេលនោះគ្មានដឹងអត់មានដឹងពីស26អីទេភ្លាមភ្លាមនោះខ្ញុំចង់និយាយបាទEt depuis, monsieur, vous avez entendu parler de S21 et de Bang Trabek et d'autres centres de rééducation? សម្ដីផ្ទាល់ពីមិត្តភក្តិខ្ញុំនោះគ្មានដឹងពីស21ទេមានកសែតទៅវិញទេចុះEt à Monsieur Que Sampan, vous lui avez posé des questions sur ces questions sur, sur ce sujet? Je n'ai pas eu de réponse. Je ne sais pas s'il y a eu une interprétation, si vous avez répondu, mais je n'ai absolument rien entendu. Est-ce que vous avez entendu ma dernière question, monsieur le témoin? Est-ce que vous avez entendu ma dernière question, monsieur le témoin? Hello, welcome to the conferencing.
Bien, merci. Merci, Monsieur le Président. Monsieur le témoin, est-ce que vous m'entendez? Monsieur le témoin, m'entendez-vous? Sommes-nous en train de faire?